សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទមួយគឺមកប្រៀបធៀបតួអង្គពីរនាក់គឺតួអង្គ Fan Lee ដែលជាមេទ័ពនិងជាទីប្រឹក្សារបស់ស្ដេចនគរយាកូជៀនហើយនិងជូកលៀងដែលជាឧបរាជនគរស៊ូហានរបស់លាវប៉ៃដំបូងយើងមកនិយាយអំពីសម័យកាល Fan Lee គឺស្ថិតនៅក្នុងសម័យកាលរដូវស្លឹកឈើជ្រុះនិងរដូវផ្ការីកដែលនៅក្នុងប្រទេសចិនគេហៅឈ្មោះថាសម័យកាលឈុនឈៀវដែលឈុនឈៀវនេះនៅក្នុងរឿងសាមកុកក៏គេបាននិយាយដែរអញ្ចឹងមានន័យថាសម័យឈុនឈៀវនេះគឺកើតឡើងមុនសម័យសាមកុកនិងចក្រភពឆេងទៅទៀតហើយចំណែកឯជូកលៀងវិញគឺស្ថិតនៅក្នុងសម័យចុងក្រោយនៃរាជវង្សហានគឺសម័យនគរទាំង3សាមកុកបើនិយាយអំពីតួនាទីវិញ Fan Lee គឺជាមេទ័ពគឺជាទីប្រឹក្សារបស់ស្ដេចកូជៀននគរយានិងជាអ្នកនយោបាយការទូតដល់ពូកែម្នាក់ចំណែកឯជូកលៀងគឺជាទីប្រឹក្សាជាមេទ័ពជាអ្នកនយោបាយនិងក្លាយជាឧបរាជនៃនគរស៊ូហានបើនិយាយអំពីស្នាដៃ Fan Lee គឺជាអ្នកជួយស្ដារនគរយានិងរៀបចំយុទ្ធសាស្ត្រសងសឹកវាយផ្ដួលរំលំនគរអ៊ូបានសម្រេចចំណែកឯជូកលៀងជួយលាវប៉ៃបង្កើតនគរស៊ូហានក្នុងសម័យកាលសាមកុកដែលនគរបែងចែកជា3យុទ្ធសាស្ត្រនិងទស្សនវិជ្ជា Fan Lee ភាពបត់បែននិងការលះបង់លោកល្បីល្បាញខាងយុទ្ធសាស្ត្រដកថយក្រោយពេលជួយស្ដេចកូជៀនឲ្យទទួលបានជោគជ័យលោកបានមើលធ្លុះថាស្ដេចកូជៀនគឺជាមនុស្សដែលអាចរួមទុកបានតែមិនអាចរួមសុខបានលោកក៏សម្រេចចិត្តបោះបង់បនស័កទៅធ្វើជាអ្នកជំនួញវិញគាត់ត្រូវបានគេចាត់ទុកថាជាព្រះនៃទ្រព្យសម្បត្តិតាវជូកុងដោយសារសមត្ថភាពរកស៊ីមាននឹងការចែករំលែកជូកលៀងភក្តីភាពនិងការលះបង់រហូតដល់ស្លាប់លោកគឺជាតំណាងនៃភក្តីភាពបំផុតលោកបានលះបង់កម្លាំងកាយចិត្តរហូតដល់ដង្ហើមចុងក្រោយដើម្បីនគរស៊ូនិងដើម្បីតបស្នងស្ដេចលាវប៉ៃយុទ្ធសាស្ត្ររបស់លោកផ្អែកលើច្បាប់ទម្លាប់ការគ្រប់គ្រងរដ្ឋបាលដ៏តឹងរ៉ឹងនិងការប្រើប្រាស់ចិត្តសាស្ត្រក្នុងសង្គ្រាមភាពខុសគ្នាផ្នែកលទ្ធផលចុងក្រោយ Fan Lee ចេះដកថយដើម្បីសេចក្តីសុខលោកបានស្លាប់ដោយសន្តិភាពក្នុងនាមជាសេដ្ឋីម្នាក់និងមានសេរីភាពពេញលេញជីវិតរបស់លោកគឺជាគំរូនៃតុល្យភាពរវាងអំណាចនិងការរស់នៅដោយសាមញ្ញជូកលៀងលះបង់ឧត្តមគតិលោកបានស្លាប់ដោយសារការធ្វើការហួសកម្លាំងនៅសមរភូមិមុខលោកមិនអាចសម្រេចមហិច្ឆតាបង្រួបបង្រួមចិនបានឡើយប៉ុន្តែលោកបានបន្សល់ទុកនូវកិត្តិយសនិងឈ្មោះដ៏ក្រអូបសុសសាយក្នុងនាមជាអ្នកប្រាជ្ញដែលស្មោះត្រង់បំផុតសរុបជារួមប្រសិនបើអ្នកចង់រៀនអំពីការរស់រានមានជីវិតភាពបត់បែននិងការគ្រប់គ្រងទ្រព្យសម្បត្តិ Fan Lee គឺជាគ្រូដ៏ល្អបំផុតប្រសិនបើអ្នកចង់រៀនអំពីភក្តីភាពវិន័យនិងការលះបង់ដើម្បីបុព្វហេតុរួមជូកលៀងគឺជាគំរូដ៏អស្ចារ្យបំផុត